ទូឯមកបានភេ សួស្តីអ្នកនរខ្ញុំ K ថ្ងៃនេះខ្ញុំមកនិយាយពាក់ព័ន្ធជាមួយនឹងវីដេអូដែលទំ post ថ្មីថ្មីដល់ account Facebook មួយហើយគាត់ post ហ្នឹងក៏ដោយសារតែគាត់ថាគាត់រងចាំដំណោះស្រាយយូរហើយតែដំណោះស្រាយអត់អាចទទួលយកបានហើយគាត់ចង់ឲ្យក្រសួងនិងស្ថាប័នពាក់ព័ន្ធជួយរកដំណោះស្រាយដល់កូនគាត់ដោយសារតែកូនគាត់ត្រូវបានគេធ្វើបាបចឹងទៅហើយគាត់ក៏ post នៅលើ Facebook ហើយ ពីច្រើននៅពេលដែល post នៅ Facebook សម្រាប់ឥឡូវគឺឆាប់រកបានដំណោះស្រាយជាងនៅពេលដែលយើងដោះស្រាយនៅខាងក្រៅនៅពេលខ្លះវាគេទៅការដោះស្រាយឲ្យតែវាអត់ដូចអីដែលយើងចង់បាននៅព្រោះពេលខ្លះគេមានខ្សែមានបាក់មានពួកអញ្ចឹងទៅគេចេះតែឲ្យអឺដូចថាបំភ្លេចចោលអីចឹងខ្លាចខូចឈ្មោះសាលាខូចអីចឹងទៅហើយអានេះសំណាងហើយគាត់មានវីដេអូហើយបើអត់មានវីដេអូទៀតគឺចប់ហ្មងដឹងស្ងាត់ជ្រាបហ្មង អឹមដូចលើកមុនអញ្ចឹងតែយើងរងចាំមើលសាលាចេញបកស្រាយថាមិនមាននិយាយអីអត់ចាំមើលសាលាមើលហើយក្រសួងអប់រំនឹងធ្វើមិនដែរហើយអឹមខាងប៉ូលីសអីអញ្ចឹងគាត់នឹងចាត់ការមិនដែរហើយអានេះគឺជាការធ្វើបាបគ្នារបស់ក្មេងៗនៅសាលាហើយយើងមើលទៅតាមពិតអឺអារឿងចេះចេះអ្នកខ្លះគាត់អាចនឹងថាសង្គមយើងដើរដល់ចំណុចនេះដល់ដល់ចំណុចនោះតាមពិតរឿងនេះ វាមិនមែនមានតែកាត់ឡើងឥឡូវទេគឺវាកាត់ឡើងយូរហើយតែពីមុនយើងអត់សូវមានថតវីដេអូថតអីហើយនៅប្រទេសគេក៏វាកើតដែរតែមិនមែនយើងថាឲ្យតែប្រទេសគេកើតប្រទេសគេជឿនលឿនដល់ថ្នាក់លំដាប់ដូចអាមេរិកដូចអីនៅតែមានរឿងចឹងបាញ់បោះពេលខ្លះដល់ថ្នាក់បាញ់បោះទៀតហើយតំងប្រទេសយើងអីចឹងទៅយើងឧទាហរណ៍អញ្ចឹងតែខ្ញុំគិតថាយើងមិនបាច់ទៅគិតអារឿងចឹងប្រទេសគេអញ្ចេះឬក៏អញ្ចេះអីសំខាន់យើងនៅពេលដែលយើងមានរឿងចឹងកើតឡើងយើងព្យាយាមដោះស្រាយ អឺឲ្យវាសមរម្យអីចឹងទៅដូចឥឡូវក្មេងនេះឲ្យមើលមើលក្មេងៗមិនមែនមនុស្សតែម្នាក់ក្នុងហ្នឹងណានាំគ្នាឈរសើចទាំងផុសទាំងស្រីសើចសប្បាយនៅគេនៅពេលដែលគេធ្វើបាបខ្ញុំអត់ដឹងថានៅពេលមុននឹងធ្វើបាបហ្នឹងពីរអ្នកហ្នឹងឆ្លោះគ្នាមិននិយាយដើមអីអីមិនមិនរឿងពីក្រោយទេតែសំខាន់ឥឡូវគឺមានគេធ្វើបាបគាត់ហើយគេវាយធ្វើបាបពេលខ្លះអ្នកខ្លះគាត់អត់មានរឿងអីក៏ដោយ ពេលខ្លះគេអត់ពេញចិត្តក៏គេវាយធ្វើបាបទៅព្រោះអាហ្នឹងក៏ខ្ញុំធ្លាប់ជួបដែរនៅសាលាមិនមែនអត់ដែរជួបទេអឺមនុស្សចឹងចឹងគឺគាត់ត្រឡប់ជួយចិត្តធ្វើបាបគេចឹងគាត់សប្បាយគាត់គិតតែខ្លួនឯងមានអំណាចគិតតែអីចឹងហើយនេះវាកតាវាមានច្រើនពេលខ្លះអាចនឹងមកពីឪពុកម្ដាយគាត់រវល់រហូតស៊ីគាត់បានមើលថែកូនទៅឲ្យកូននៅតែឯងចឹងអត់មានអ្នកបដាយបដៅហើយពេលខ្លះគឺគាត់តាមកូនពេកអាចមានចឹងដែរគាត់តាមកូនពេក អឹមហើយមួយទៀតគាត់បដៅតែបដៅស្រាប់តែជាទូទៅពុកម្ដាយគួរបដៅបដៅកូនពីតូចពីតូចអញ្ចឹងមិនម៉ែឪគេចំណាំបដៅកូនពីតូចយើងបរៀនវាពីតូចនៅពេលដែលវាដឹងថានឹងខុសអញ្ចឹងធំឡើងវានឹងលែងធ្វើតែនៅពេលដែលយើងចាំធំឡើងបានបដៅហើយពីតូចយើងតាមវារហូតអញ្ចឹងនៅពេលដែលវាត្រឡប់កែវាលែងចេញហើយក្មេងតែវាធំគឺកែលែងចេញហើយដូចដំណាក់កាលនេះឃើញបើយើងមើលតែបដៅព្រៀនបដៅវាបានល្អវាអត់មកទៅបាបវាយគ្នានៅសាលាអញ្ចឹងទេហើយមើលវាវាយគ្នាអ្នកផ្សេងមិត្តភក្តិវានាំគ្នាសើចសប្បាយហើយអ្នកថតនេះក៏សប្បាយដូចគ្នាប្រហែលជាមិត្តភក្តិអ្នកអឺនេះហ្នឹងហើយអត់ដឹងថាវីដេអូហ្នឹងមិនបានត្រូវបាយធ្លាយទេមកខាងម៉ែឪគេទេហើយទៅធ្វើបាបគ្នាអញ្ចឹងធាក់គ្នាផងអីផងអាលើកមុនដាក់មកឈើយកមកឈើវាយឡើងបែកក្បាលអឺគ្នាកើតជំងឺស្អីខ្លះខ្លះទេហូរឈាមតាមច្រមុះរហូតដល់ពេលឥឡូវអានេះមកវាយធ្វើបាបហើយអត់មានអ្នកជួយសំខាន់អត់មានអ្នកជួយមកជុំអាងុំឈរសោចនេះហើយខ្ញុំអត់ដឹងថាសាលាគេមានចំណាត់ការមិនទេដោយសារតែពុកម្ដាយគាត់ទទួលយកបានអញ្ចឹងបោះចំណាត់ការរបស់សាលាអញ្ចឹងសង្ឃឹមថាក្រសួងពាក់ព័ន្ធឬស្ថាប័នអីផ្សេងផ្សេងដែលពាក់ព័ន្ធនឹងរឿងព្យាយាមដោះស្រាយរឿងហ្នឹងទៅហើយខ្ញុំគ្រាន់តែឃើញវីដេអូនេះហើយខ្ញុំញ័រសាច់ហ្មងពិតជាសត្វក្មេងអឺខ្ញុំគួរនិយាយពីអញ្ចឹងខ្ញុំមើលទៅគឺខឹងមែនតើគេធ្វើបាបគេវាយគេធាក់មកជើងកណ្ដាលមុខសាហាវណាហើយប្អូនគេប្អូនយើងហើយម៉ែឪកូនខ្លួនឯងឃើញគេធ្វើបាបកូនខ្លួនឯងអញ្ចឹងខឹងញ័រសាច់ណាទ្រាំបានណាហើយខ្ញុំអត់ដឹងថាកូននោះវាអាងស្គីវាមកបាយវាទៅបាបនៅសាលាអើយយើងហ៊ាន គួរតែយើងគិតឲ្យបានវែងឆ្ងាយកូនក្មេងតែពេលខ្លះពិបាកដែរក្រដាសសឲ្យឧត្តរបើម៉ាក់អត់បានបដៅទៀតចប់កាន់តែទៅឆ្ងាយមកហឹមយើងឲ្យឃើញអារឿងចេះចេះគឺពិបាកមែនតើតែអត់អីទេយើងមានតែចាំមើលចំណាត់ការតទៀតថាគេនឹងធ្វើអីទៅលើហ្នឹងអញ្ចឹងបើមានអី update ខ្ញុំនឹងមក update ទៀត។ Yeah, bye.